កំពូលអូក្រិដ្ឋជនទាំង 10 នាក់ដែលកំពុងរត់គេចខ្លួនហើយត្រូវបានការិយាល័យ ស៊ើបអង្កេត សហព័ន្ធ FBI ប្រកាសតាមចាប់ខ្លួនដោយមានរង្វាន់ជាលុយដ៏ច្រើនសន្ធឹកសន្ធាប់សម្រាប់ការផ្តល់ព័ត៌មានដែលអាចនាំទៅដល់ការចាប់ខ្លួនអូក្រិដ្ឋជនទាំង 10 នាក់នេះ ទី 1 ចាសុន ដេរិក ប្រាវន FBI នឹងផ្តល់រង្វាន់រហូតដល់$200,000សម្រាប់ព័ត៌មានដែលអាចនាំទៅដល់ការចាប់ខ្លួនចាសុន ដេរិក ប្រាវន ដោយផ្ទាល់ អូក្រិដ្ឋជននេះកំពុងត្រូវបានគេស្វែងរកចាប់ខ្លួនពីបទឃាតកម្មនិងប្លន់ប្រដាប់អាវុធនៅទីក្រុង Arizona កាលពីខែវិច្ឆិកាឆ្នាំ 2004 TP Alexis Flores FBI នឹងផ្តល់រង្វាន់រហូតដល់ $100,000សម្រាប់ព័ត៌មានដែលអាចនាំទៅដល់ការចាប់ខ្លួន Alexis Flores ដោយផ្ទាល់អូក្រិដ្ឋជននេះកំពុងត្រូវបានគេស្វែងរកចាប់ខ្លួនពីបទជាប់ពាក់ព័ន្ធនៅក្នុងការចាប់ជំរិតនិងសម្លាប់ក្មេងស្រីអាយុ 5 ឆ្នាំនៅទី ក្រុង Philadelphia នៃរដ្ឋ Pennsylvania កាលពី ឆ្នាំ 2000 ទី 3 Jose Rodolfo Villarreal Hernandez ការិយាល័យ ឧក្រិដ្ឋកម្ម ឆ្លងដែន នៃក្រសួង ការបរទេស អាមេរិក នឹងផ្តល់រង្វាន់រហូតដល់ $1,000,000 សម្រាប់ព័ត៌មានដែលនាំទៅដល់ការចាប់ខ្លួន ឧក្រិដ្ឋជន Jose Rodolfo Villarreal Hernandez ឧក្រិដ្ឋជននេះត្រូវបានគេស្គាល់ផងដែរថាមានឈ្មោះ El Gato កំពុងត្រូវបានគេស្វែងរកចាប់ខ្លួនពីបទជាប់ពាក់ព័ន្ធក្នុងការឃុបឃិតជួលមនុស្សឲ្យប្រព្រឹត្តអំពើឃាតកម្មសម្លាប់ជនរងគ្រោះម្នាក់អាយុ 43 ឆ្នាំកាលពីថ្ងៃទី 22 ខែឧសភាឆ្នាំ 2013នៅ South Lake នៃរដ្ឋ Texas ទី 4 Rafael Caro Quintero ក្រសួងការបរទេសសហរដ្ឋអាមេរិកនឹងផ្តល់រង្វាន់រហូតដល់ $20,000,000សម្រាប់ព័ត៌មានដែលនាំទៅដល់ការចាប់ខ្លួននិងផ្តន្ទាទោសឧក្រិដ្ឋជន Rafael Caro Quintero ឧក្រិដ្ឋជននេះកំពុងត្រូវបានគេស្វែងរកចាប់ខ្លួនពីបទជាប់ពាក់ព័ន្ធក្នុងការចាប់ជំរិតនិងសម្លាប់ភ្នាក់ងារពិសេសរបស់រដ្ឋបាលប្រឆាំងគ្រឿងញៀនកាលពីឆ្នាំ 1985 នៅប្រទេសមិចស៊ិកឧក្រិដ្ឋជននេះត្រូវបានគេដឹងថាជាមេខ្លោងដ៏សកម្មនៅក្នុងក្រុមឧក្រិដ្ឋជន Sinaloa Cartel និងក្រុមជួញដូរគ្រឿងញៀន Caro Quintero នៅក្នុងតំបន់ Badira Gato Sinaloa នៃប្រទេសមិចស៊ិកទី 5 Julian Adonai Achaka Caria FBI នឹងផ្តល់រង្វាន់រហូតដល់ $100,000សម្រាប់ព័ត៌មានដែលនាំទៅដល់ការចាប់ខ្លួន ឧក្រិដ្ឋជន Julian Adonai Achaka Caria ឧក្រិដ្ឋជននេះត្រូវបានចោទប្រកាន់ដោយសហព័ន្ធនៅក្នុងសង្កាត់ភាគខាងត្បូងនៃទីក្រុង New York ពីបទសង្កំនិតជួញដូរកូកាអ៊ីននិងការកាប់ប្រភេទកំភ្លើងយន្តជាច្រើនគ្រឿងផងដែរ ឧក្រិដ្ឋជននេះ គឺជាមេដឹកនាំ ក្រុម MS-13 និងគ្រប់គ្រងសកម្មភាពឧក្រិដ្ឋកម្មរបស់ក្រុម MS-13 នៅក្នុងប្រទេស Honduras ដោយបានផ្តល់ការគ្រប់គ្រងនិងផ្តល់ធនធានដល់សហគ្រាស MS-13 នៅ Americanal និងសហរដ្ឋអាមេរិកជាមួយនឹងអាវុធគ្រឿងញៀននិងសាច់ប្រាក់ទី 6 Eugene Palmer FBI នឹងផ្តល់រង្វាន់រហូតដល់ $100,000សម្រាប់ព័ត៌មានដែលនាំទៅដល់ការចាប់ខ្លួននិងផ្តន្ទាទោសឧក្រិដ្ឋជន Eugene Palmer ឧក្រិដ្ឋជននេះកំពុងត្រូវបានគេស្វែងរកចាប់ខ្លួនពីបទបាញ់សម្លាប់កូនប្រសាស្រីរបស់គាត់កាលពីថ្ងៃទី 24 ខែកញ្ញាឆ្នាំ 2012 នៅតំបន់ Stony Point នៃទីក្រុង New York ទី 7 Patres Kumar Chetabai Patel FBI នឹងផ្តល់រង្វាន់រហូតដល់ $100,000សម្រាប់ព័ត៌មានដែលអាចនាំទៅដល់ការចាប់ខ្លួន ឧក្រិដ្ឋជន Patres Kumar Chetabai Patel ឧក្រិដ្ឋជននេះត្រូវបានចោទប្រកាន់ពីបទសម្លាប់ប្រពន្ធរបស់ខ្លួនដោយវាយនាងនិងវត្ថុរឹងរហូតដល់ស្លាប់ក្នុងគ្រប់ឈាមខណៈដែលអ្នកទាំងពីរកំពុងធ្វើការនៅហាងនំដូណាត់មួយកន្លែងនៅក្នុងទីក្រុងហេននូរនៃរដ្ឋ Maryland កាលពីថ្ងៃទី 12 ខែមេសាឆ្នាំ 2015 ទី 8 Alejandro Rosales Castillo FBI នឹងផ្តល់រង្វាន់រហូតដល់ $100,000សម្រាប់ព័ត៌មានដែលនាំទៅដល់ការចាប់ខ្លួន ឧក្រិដ្ឋជន Alejandro Rosales Castillo ដោយផ្ទាល់ ឧក្រិដ្ឋជននេះកំពុងត្រូវបានគេស្វែងរកចាប់ខ្លួនពីបទជាប់ពាក់ព័ន្ធក្នុងការសម្លាប់មិត្តរួមការងារម្នាក់នៅទីក្រុង Charlotte នៃរដ្ឋ North Carolina ក្នុងឆ្នាំ 2016 ទី 9 Arnoldo Jimenez FBI នឹងផ្តល់រង្វាន់រហូតដល់ $100,000សម្រាប់ព័ត៌មានដែលនាំទៅដល់ការចាប់ខ្លួន Arnoldo Jimenez ឧក្រិដ្ឋជននេះកំពុងត្រូវបានគេស្វែងរកចាប់ខ្លួនពីបទសម្លាប់ប្រពន្ធរបស់ខ្លួនកាលពីថ្ងៃទី 12 ខែឧសភាឆ្នាំ 2012 មួយថ្ងៃបន្ទាប់ពីរៀបការឧក្រិដ្ឋជននេះបានចាក់សម្លាប់ប្រពន្ធរបស់ខ្លួនរួចបានអស់សាកសពទៅលាក់ទុកនៅក្នុងបន្ទប់ទឹកនៃផ្ទះល្វែងរបស់នាងនៅទីក្រុង Burbank នៃរដ្ឋ Illinois ទី 10 Octaviano Juarez Coro ត្រូវបានគេស្វែងរកចាប់ខ្លួនពីបទជាប់ពាក់ព័ន្ធក្នុងឃាតកម្មលើជនរងគ្រោះ 2 នាក់និងការប៉ុនប៉ងសម្លាប់មនុស្ស 3 នាក់ផ្សេងទៀតនៅអាហារដ្ឋានមួយនៅទីក្រុង Milwaukee នៃរដ្ឋ Wisconsin កាលពីថ្ងៃទី 29 ខែឧសភាឆ្នាំ 2006 ប៉ុន្តែនៅល្ងាចថ្ងៃទី 3 ខែកុម្ភៈឆ្នាំ 2022 ជននេះក៏ត្រូវបានចាប់ខ្លួននៅ Mexico ប្រិមត្តទាំងអស់គ្នាតើឧក្រិដ្ឋជនទាំងនេះអាចសំងំលាក់ខ្លួននៅក្នុងប្រទេសកម្ពុជាដែរឬទេយើងមិនអាចប៉ាន់ស្មានបានទេប៉ុន្តែប្រសិនបើប្រិមត្តណាប្រទះឃើញជនទាំងនេះ
ៅទីណាក៏ដោយដូចក្នុងរូបភាពនេះប្រិមិត្តច្បាស់ជាទទួលបានរង្វាន់ជាលុយយ៉ាងច្រើនពី FBI ប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព